Hãy đây bạn chỉ khoản tài tăng coi cho hai thứ càng ngày sầm khăn bao dương vì bà bạn khăng mà lại hãy đây bạn chỉ dương chết khăng mà lại hãy hãy đây bạn chỉ dương ăn miên à rầm từ thứ càng ngày sầm khăn bao dương to tại sao khăng tài sản nên cứ nhom chụp đôi khnì nó bây giờ nhom chụp đào mặt thứ chỉ nẹp bật lật video ai kể từ bộ để cái nạn thay dương miên sợi rễ phết trả như chẳng ngờ mong mán của bạn chẳng thơ video bị ấy của bạn vậy bị ấy dương chưa mà chạy càng ngày bao luôn ai tận tai សារិភិបនឹងក៏នាំមកនៅជាមួយនឹងឧបសគ្គផងដែរពេលដែលមានសារិភិបខ្លាំងពេកខ្ញុំខ្លាចតែជាមនុស្សដែលអត់មានវិន័យខ្ញុំមានទម្លាប់ចាំស្អែកខ្ញុំមានលេសជាច្រើនដើម្បីកិច្ចវេះពីការងារបស់ខ្លួនខ្ញុំខ្ជិលប៉ុន្តែខ្ញុំអត់ដឹងថាខ្លួនឯងកំពុងខ្ជិលនោះទេហើយតំបងឡាខ្ញុំស្មានថាខ្ញុំមានតែខ្លួនឯងម្នាក់ទេដែលស្អីខ្ញុំអាចជួយខ្វះវិន័យខ្វះការតាំងចិត្តឬក៏ខ្វះសេចក្តីព្យាយាមអញ្ចឹងទៅប៉ុន្
ញឲ្យញោមឃើញថាតាមពិតទៅគឺយើងទាំងអស់គ្នាខ្ជិលធ្វើការងារសំខាន់តាមពិតទៅគឺយើងទាំងអស់គ្នាគឺមានអារម្មណ៍ចេះតែចង់កិច្ចអត់ធ្វើការងារសំខាន់ទេអានឹងវាជាធម្មជាតិតែម្ដងចឹងថ្ងៃនេះទាំងមូលខ្ញុំនឹងព្យាយាមសង្ខេបសភៅ The Wolf អាទាំងមូលសម្រាប់ឲ្យអ្នកទាំងអស់គ្នាដែលចង់អានចឹងខ្ញុំនឹងព្យាយាមចែកលែកពីអ្វីដែលខ្ញុំយល់អ្វីដែលខ្ញុំរៀនពីសភៅមួយក្បាលហ្នឹងដូចជាព្យាយាមឆ្លើយសំណួរថាហេតុអីបានជាយើងខ្ជិលធ្វើការរបស់យើងម្ល៉េះហើយតើយើងមានដំណោះស្រាយបែបណាបើសិនជាយើងកំពុងទៅជួបកលៈទេសៈដូចជាអត់មានអារម្មណ៍ធ្វើការខ្វះការតាំងចិត្តអីចឹងជាដើមពីនេះនាំមកជូនដោយមណាគី My Bookshop Cambodia ស្វែងយល់បន្ថែមនៅក្នុងពេលបន្តិចទៀតនៅក្នុងសៀវភៅ The Wolf អាចនេះអ្នកនិពន្ធក៏ជឿថាជីវិតយើងគឺមានពីរកលៈគឺជីវិតដែលយើងកំពុងមាននិងជីវិតដែលយើងមិនទាន់បានបំពេញហើយនៅចន្លោះជីវិតទាំងពីរហ្នឹងគឺមានកម្លាំងប្រឆាំងរារាំងមួយដែលលោក Steven Pressfield ឲ្យឈ្មោះវាថា Resistance បើបញ្ចូលឲ្យអ្នកតោះគ្នាងាយយល់ទៅកម្លាំងប្រឆាំងរារាំង Resistance ហ្នឹងគឺជាកម្លាំងធម្មជាតិម្យ៉ាងដែលទូនាទីរបស់វាគឺព្យាយាមរារាំងយើងមិនឲ្យយើងដើរតាមក្តីសម័យរបស់យើងក៏ដូចជាហាមឃាត់យើងមិនឲ្យទៅធ្វើការងារសំខាន់របស់យើងផងដែរឧទាហរណ៍ឥឡូវហ្នឹងយើងមានការងារជាបុគ្គលិកផ្នែករដ្ឋបាលនៃក្រុមហ៊ុនមួយចុះប៉ុន្តែក្តីសម័យរបស់យើងគឺយើងចង់ខ្លាចជាអ្នកចម្រៀងយើងចង់ច្រៀងឲ្យដូចបងប្រជារាជយើងចង់ចេះរ៉េបឲ្យដូចបងកៅពលើចឹងជាដើមប៉ុន្តែនៅពេលយើងគិតថាចង់សម្រេចអាក្តីសម័យហ្នឹងយើងអត់ដឹងជាមានសិលេងអីដែលតាមមកប្រាប់យើងថាយើងអត់អាចទៅរួចទេព្រោះយើងអត់មានដងអូខេយើងអត់មានឧបករណ៍ឬក៏ឲ្យធ្វើចម្រៀងអីមានអ្នកគេធ្វើមុនយើងហើយគេធ្វើល្អជាងយើងទៀតយើងនឹងទៅធ្វើក៏អត់ប្រយោជន៍ដែរប្រយ័ត្នបរាជ័យប្រយ័ត្នខ្មាស់គេប្រយ័ត្នខ្មាស់អ្នកទេអញ្ចឹងជាដើមយើងក្មេងពេកយើងចាស់ពេកយើងធ្វើអត់បានទេអាសំឡេងទាំងអស់ហ្នឹងឯងគឺវាចេញមកពី resistance ឬក៏កម្លាំងប្រឆាំងដែលយើងបាននិយាយខាងលើម្បាញ់មិញហ្នឹងហើយទួលនីតិរបស់វាគឺព្យាយាមរារាំងយើងនៅពេលយើងចង់សម្រេចចិត្តដើរតាមក្តីសម័យរបស់ខ្លួនឯងនៅពេលដែលយើងចង់ផ្លាស់ទីជីវិតរបស់យើងពីទាបទៅខ្ពស់គឺយើងនឹងទទួលរងកម្លាំងប្រឆាំង resistance នឹងឯងវាអាចមកជាទម្រង់លេះវាអាចមកជាទម្រង់ភាពភ័យខ្លាចអីផ្សេងផ្សេងអញ្ចឹងជាដើមហើយកម្លាំងប្រឆាំង resistance នឹងគឺវាអត់មានរូបអត់មានរាងនោះទេប៉ុន្តែកម្លាំង resistance នឹងវិញគឺយើងអាចដឹងតាមរយៈអារម្មណ៍ដូចគណៈថាយើងដឹងថាយើងគួរទៅធ្វើការងារសំខាន់ប៉ុន្តែយើងចេះតែរកវិធីគេចរហូតឬយើងមានអារម្មណ៍ថាយើងពិបាកជំរុញខ្លួនឯងឲ្យទៅអង្គុយធ្វើការងារមែនតើអារម្មណ៍ដែលយើងខ្ជិលអត់ចង់ទៅរៀនអារម្មណ៍ស្ពឹកអត់ចង់ធ្វើការទាំងអស់ហ្នឹងហើយគឺសុទ្ធតែជាការដែលកើតពីកម្លាំងប្រឆាំង resistance វាមានមកលើយើង It's not the writing part that's hard what hard is sitting down to write ក៏ចាំមែនថាសរសេរគឺមិនពិបាកទេអីដែលពិបាកគឺជំរុញខ្លួនឯងឲ្យទៅអង្គុយសរសេរវាប្រៀបដូចជាការងារដែលយើងត្រូវធ្វើហ្នឹងវាអត់ពិបាកទេប៉ុន្តែអ្វីដែលពិបាកគឺជំរុញខ្លួនឯងឲ្យទៅធ្វើការងារសំខាន់មួយនឹងអ្នកតោះឲ្យធប់លឺមិត្តភ័ក្ដិយើងនិយាយថាអញឆ្លាតតែប៉ុន្តែណាស់តែអញមិនរៀនណាអាហ្នឹងហើយអ្នកតោះគ្នារៀនវាអត់ពិបាកទេអីដែលពិបាកគឺរុញខ្លួនឯងជំរុញខ្លួនឯងឲ្យទៅអង្គុយរៀនអាហ្នឹងមកពិបាកប៉ុន្តែទោះបីជាវាពិបាកយ៉ាងណាក៏យើងនៅតែមានដំណោះស្រាយហើយអញ្ចឹងសនុសុថាតើយើងមានដំណោះស្រាយអីដែលយើងអាចចាប់ផ្ដើមធ្វើពីឥឡូវទៅយកឈ្នះកម្លាំងប្រឆាំង resistance មួយនឹងហើយចាប់ផ្ដើមធ្វើការងារសំខាន់របស់យើង
ចឹងដំណោះស្រាយនឹងងាយស្រួលគឺ shut the fuck up and do the work ឬក៏យើងបកច្រើនយើងទៅអង្គុយធ្វើការរបស់យើងភ្លាមទៅហើយដំណោះស្រាយទី2គឺដំណោះស្រាយមធ្យមអានោះវារៀងពិបាកជាងអាមិញតិចគឺទៅធ្វើការងាររបស់យើងទោះបីជាយើងអត់មានអារម្មណ៍ចង់ធ្វើក៏ដោយហើយដំណោះស្រាយទី3គឺពិបាកជាងគេគឺកសាងវិន័យផ្ទាល់ខ្លួន ឬក៏នៅក្នុងសភៅអ្នកនិពន្ធគាត់សម្ដៅទៅលើការខ្លាយខ្លួនទៅជា លោកឧទាហរណ៍ជាក់ស្ដែងលោក Stephen King គាត់ជាអ្នកនិពន្ធសៀវភៅល្បីម្នាក់អ្នកនរគ្នាអាចស្គាល់គាត់តាមរយៈសៀវភៅ Eat ឯថាយើងធ្វើមួយថ្ងៃយើងបាត់ពីរថ្ងៃយើងនឹកឃើញចង់ធ្វើយើងមកធ្វើវិញទៀតអញ្ចឹងមានថាយើងអត់មានវិន័យទៀងទាត់នឹងច្បាស់លាស់ហើយវាអត់ងាយស្រួលទេអ្នកតោះគ្នាដើម្បីខ្លាយខ្លួនទៅជា ហើយអត់ធ្វើការដូចគ្នាយ៉ាអញ្ចឹងដើម្បី ហើយ ខ្ញុំ ចាំ បាន ទៅ ពេល ហ្នឹង ខ្ញុំ ទៅ ជួប គាត់ នៅ កម្មវិធី birthday បង ពលឺ រយៈ ពេល ប្រមាណ ខែ មុន ហ្នឹង ខ្ញុំ ចាំ បាន សុពិត សុពល ខ្ញុំ ចាំ បាន ឲ្យ បង ពលឺ គាត់ និយាយ មែន ណា គាត់ ថា យើង ងើប មក យើង ញ៉ាំ បាយ ញ៉ាំ អី ឲ្យ ឆ្អែត ហើយ យើង ទៅ ធ្វើ ការ ងារ សំខាន់ របស់ យើង ហើយ យើង ស្ដាប់ ទៅ ប្រហែល ជា អាច ថា សាមញ្ញ ណា អ្នក តោះ គ្នា ប៉ុន្តែ នៅ ពេល ដែល យើង ប្រើ វា ជា ទំហៀប នៃ វិញ គឺ យើង មាន អារម្មណ៍ ថា គឺ យើង ត្រៀម ចិត្ត ត្រៀមកាយត្រៀមស្មារតីដើម្បីទៅធ្វើការងារសំខាន់របស់យើងអញ្ចឹងមកជីវិតយើងអត់មានវិន័យយើងគិតតែពីហេងអូវើយើងគិតតែពីប្រមូលបញ្ហាប្រមូលរឿងដាក់ខ្លួនការងារយើងអត់ហើយទេអ្នកតោះគ្នាការងារសំខាន់របស់យើងគ្មានបានធ្វើទេឡើងតែចាញ់បោក resistance ហ្នឹងឯងអញ្ចឹងដើម្បីយកឈ្នះ resistance ឬក៏កម្លាំងប្រឆាំងដែលយើងបានយាយខាងដើមមិញហ្នឹងចាំបាច់គឺយើងត្រូវតែធ្វើខ្លួនទៅជាមនុស្សម្នាក់ដែលមានវិន័យ ប៉ុន្តែការធ្វើខ្លួនទៅជាមនុស្សដែលមានវិន័យគឺវាអាចជាបូរីងទីមានថាវាគួរឲ្យធុញព្រួយជីវិតមានវិន័យមិនមែនជាជីវិតដែលលយឆាយនោះទេអ្នកនរគ្នាប៉ុន្តែជីវិតមានវិន័យវាអាចជួយឲ្យយើងធ្វើការងារសំខាន់របស់យើងរួចរាល់មិនថាវាជាការទៅសេសភៅការផលិតតន្ត្រីឬក៏ការគូគំនូរឬក៏ផលិតអាតអីមួយបើសិនជាយើងមានជីវិតមានវិន័យគឺយើងមានភាគរយច្រើនដែលការងារមួយនឹងវារួចរាល់ជាស្ថាពរ អញ្ចឹងសង្គ្រាមរវាងយើងនិងរេស៊ីស្តិនហ្នឹងមិនមែនជាសង្គ្រាមដែលយើងធ្វើមកដងចប់ទេសង្គ្រាមហ្នឹងគឺសង្គ្រាមដែលយើងត្រូវធ្វើមួយជីវិតសម្បីតែអ្នកនិពន្ធផ្ទាល់លោក Stephen Pressfield គាត់មានវ័យ79ឆ្នាំហើយឥឡូវហ្នឹងហើយគាត់ក៏និយាយដូចគ្នាថា resistance ហ្នឹងគឺវាអត់ទៅណាចោលគាត់ទេវានៅតែមករំខានការងារគាត់រហូតដោយធម្មតា អញ្ចឹងនេះគ្រាន់តែជាការសង្ខេបទ្រុសៗទេអ្នកនរគ្នាបើសិនជាចង់ដឹងតើទៅអានសៀវភៅពេញខ្លួនឯងគឺ Cambodia ផ្ទាល់ដែលពួកគាត់ក៏មានសេវាកម្មដឹកជញ្ជូន 25 ខែក្រុងក្នុងតម្លៃសមរម្យផងដែរ
vậy tam thôi nè tao khi phơi nắng bộ mọi chuyện mai cứ việc bộ bài mình tên nhưng mà chụp nè bộ tỏ lấy bên tai nhưng mà các bạn châu ruộng ở sầm ruồi chụp môi nắng bong bong đá hơi khang bong bong Christian bọc bông sai đôi chân nhau mình chân cô mi à rầm tha khai tên nè tao khi anh ăn chul để xa tên nè nếp bôn còn phở bị bởi bởi trái cái tê trang hay phở nó cứ chơi mình tên nè tao khi nhung dễ mấy nó cứ để cái nè xa xa à mình tên nó cứ có thể xe chơi mình tên chúng vì ai chụp bộ ảnh xong rồi đọc những con cá ăn bên tai sự không thay video này những ai chui xung đột đó cá ăn bên này đọc những bức sinh trên này đọc tình sự phơi được bộ ảnh chụp bị sao không ai vô tự ăn chúng những năm mình sự không thay này đọc những ăn tự vô bức sinh chia ẩn vô nhóm recommend này đọc những tự ăn pizza ăn lê bình ăn là cái này sự phơi đào mỗi này từ rồi tình nhà ăn đi co rồi tình nhà lừa internet để chẳng ăn chẳng tới chẳng open maintenance sự không thay. Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn. Hẹn gặp lại trong những video tiếp theo. Bye bye.